ថៅកែគាត់បានបបួលខ្ញុំមករកទិញត្រីក្រាញ់នៅតំបន់ស្រុកស្រែស្រុកគេមើលទេសភាពដូចនៅស្រុកយើងចឹងឯងពុកម៉ែបងប្អូនហើយគាត់ក៏បានដើរមកដល់កន្លែងស្រះរបស់គេគឺស្រះគេចិញ្ចឹមត្រីក្រាញ់ទេពុកម៉ែបងប្អូនគឺត្រីក្រាញ់ច្រើនមែនទែនហើយក្នុងមួយស្រះនេះគឺបងប្រុសគាត់ប្រាប់ថាត្រីក្រាញ់មានទាំងអស់30000ក្បាលពុកម៉ែបងប្អូនគឺច្រើនមែនទែនហើយត្រីក្រាញ់គឺគាត់ចិញ្ចឹម3ខែបានចាប់លក់ហើយត្រីក្រាញ់មានទម្ងន់ទៅដល់ដូចថាមួយខ្លះណាបានទៅជិតនឹងកន្លះគីឡូផងដែរ3កន្លះគីឡូឬមួយក៏2កន្លះគីឡូហើយមានចិញ្ចឹមជាមីសម្រាប់យើងបង្កាត់កូនពុកម៉ែបងប្អូននៅខាងឆ្វេងដៃរបស់ខ្ញុំគឺខាងដែលបងប្រុសគាត់បានប្រាប់នេះគឺជាមីរបស់វាផងដែរពុកម៉ែបងប្អូនហើយខាងណាគឺគាត់ចិញ្ចឹមមកបាន2ខែហើយគឺធំមែនទែនអត់ទាន់ចាប់លក់ទេលក់ខែក្រោយ3ខែលក់ម្ដងសិតត្រីក្រាញ់ពុកម៉ែបងប្អូនហើយតើកែខ្ញុំគាត់ក៏បានមកមើលកន្លែងចិញ្ចឹមរួចគាត់ក៏បានរៀបចំដើរទៅវិញគឺតាមដប់តាមព្រៃតាមតំបន់ស្រុកស្រែស្រុកគេពុកម៉ែបងប្អូនព្រោះអីនៅទីនេះគឺស្រុកស្រែទៅគេចិញ្ចឹមជាត្រីមានស្រះចិញ្ចឹមត្រីមានវាលស្រែមានអីផងដែរពុកម៉ែបងប្អូនហើយមានកន្លែងចិញ្ចឹមទាចិញ្ចឹមអីគឺទេសភាពតាមស្រុកស្រែស្រុកគេគឺมันខុសពីយើងទេពុកម៉ែបងប្អូនហើយតាមផ្លូវនេះក៏ភ្លឺគេបត់ខ្ពស់បើថាខាងស្រុកខ្ញុំគឺភ្លឺទៀបហើយបងប្រុសក៏ថាតាមទឹកតាមស្រែនេះសម្បូរត្រីផ្ទក់ត្រីដែងព្រោះវាចេញពីស្រះចេញអីផងដែរហើយគាត់ក៏បានរៀបចំនំថៅកែរបស់ខ្ញុំដើម្បីទៅផ្ទះគាត់ទៅយកត្រីដែលគាត់ចាប់ទុកអយគឺយកទៅអយថៅកែយកទៅដាក់ក្នុងស្រះរបស់គាត់ផងដែរថៅកែខ្ញុំទិញត្រីក្រាញ់ប្រហែលជា3000ក្បាលឬមួយក៏2000ក្បាលពុកម៉ែបងប្អូនគឺខ្ញុំដើរជាមួយថៅកែថ្ងៃនេះវាល្ងាចជិះឡានមកពីកន្លែងខ្ញុំនៅមកដល់កន្លែងស្រុកស្រែគេជិះឡានមកឆ្ងាយដែរពុកម៉ែបងប្អូន200គីឡូដីមកកន្លែងស្រុកស្រែហើយតំបន់នេះគេធ្វើស្រែចម្ការដូចតែស្រុកខ្មែរយើងដែរពុកម៉ែបងប្អូនចំពោះស្រូវគេព្រោះដូចតែយើងដែរមានស្ទូងមានព្រោះពុកម៉ែបងប្អូនតែភាគច្រើនឃើញគាត់ព្រោះហើយឃើញប្រុសជាជនជាតិថៃឃើញគាត់ស្ទូងគាត់អីដូចតែខ្មែរយើងដែរពុកម៉ែបងប្អូនហើយមានជាកន្លងសម្រាប់ដាញ់សัตว์ហ្នឹងពុកម៉ែបងប្អូនដូចថាយើងយកច្បើងយកមួយច្រកនឹងអាវទៅយើងដាក់ក្នុងវាលស្រែដើម្បីដេញចាប់ដេញអីផងដែរពុកម៉ែបងប្អូនគឺមិនខុសគ្នាទេហើយថៅកែបងក៏បានដើរមកដល់ផ្ទះគាត់ក៏បានចាប់ត្រីក្រាញ់ឲ្យថៅកែរបស់ខ្ញុំមើលគឺត្រីក្រាញ់មាន3ធឺពុកម៉ែបងប្អូនមានអាតូចជាងនេះហើយអាធំប៉ុណ្ណឹងបើថាធំប៉ុណ្ណឹងគាត់ប្រាប់ថាអាចយកទៅប្រឡែងបានវាអត់ងើបទេត្រីធំប៉ុនប្រហែលជាប៉ុនធំជាងមីដៃរបស់យើងផងដែរត្រីនេះហើយគាត់លក់មួយ3បាតពុកម៉ែបងប្អូន3បាតបើតូចជាងនេះតិច2បាតពុកម៉ែបងប្អូនគាត់រឹមអធិស្ឋានផងគាត់រៀបថៅកែរបស់ខ្ញុំគាត់យក2000ក្បាលត្រីយកទៅដាក់ក្នុងស្រះរបស់គាត់ព្រោះឯងគាត់ចូលចិត្តញ៉ាំត្រីក្រាញ់នៅទីនេះគាត់ចិញ្ចឹមបានធំមែនទែនពុកម៉ែបងប្អូនចិញ្ចឹមបាន1កន្លះគីឡូ2កន្លះគីឡូ3កន្លះគីឡូពុកម៉ែបងប្អូនគឺធំមែនទែនព្រោះឯងគេដាក់ចំណីអយបើថាគាត់ប្រាប់ថាពូបងប្រុសគាត់ប្រាប់ថាបើយើងមិនដាក់ចំណីទេវាក៏មិនធំផងដែរបើថាយើងលេងតាមធម្មជាតិវាក៏ធំតាមធម្មជាតិដោយត្រីក្រាញ់តាមស្រុកស្រែយើងពុកម៉ែបងប្អូនបើថាយើងដាក់ចំណីដាក់អីទៅវាអាចធំបានដល់1កន្លះគីឡូឬមួយជិត1គីឡូគាត់ថាពុកម៉ែបងប្អូនហើយបងគាត់បងអ៊ំស្រីបងនិងអ៊ំស្រីនិងតាគាត់ក៏អធិស្ឋានផងបងនិងលោកតាគាត់ក៏បានរៀបចំរឹបត្រី2000ក្បាលមិនតិចទេពុកម៉ែបងប្អូនប៉ុន្តែគាត់រឹបលឿនផងដែរគឺនេះឯងពុកម៉ែបងប្អូនថ្ងៃនេះគឺមករកទិញត្រីអត់មានអីទេមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនទិញត្រីទៅដាក់ស្រះហើយចំពោះវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនអរគុណពុកម៉ែបងប្អូនដែលបានចំណាយពេលវេលាដ៏មានតម្លៃមើលវីដេអូខ្ញុំផងដែរអធិស្ឋានបើថាខ្ញុំនិយាយពាក្យសម្ដីទៅខុសឆ្គងត្រង់ណាសូមពុកម៉ែបងប្អូនអធិស្ឋានខន្តីអភ័យទោសខ្ញុំផងអរគុណជម្រាបលា